នាំមកជូនដោយឈឺក្រពះត្រូវប្រើអេនតាស៊ីអេនតាស៊ីមួយបន្ទះមាន10គ្រាប់បាទសូមដល់ទូរទស្សនិកជនទាំងអស់គ្នាដែលទស្សនានៅក្នុងកម្មវិធីនឹងរ៉ាប្រឹងនេះរបស់ទូរទស្សន៍ប៉ុស្តិ៍លេខ5ចា៎ថ្ងៃនេះយើងវគ្គព័ត៌មានកសិកម្មយើងផ្ដល់ជូនលោកអ្នកតទៅជាមួយនឹងប្រភេទគេហៅថាបន្លែបាទបន្លែហ្នឹងហើយតាំងអោអូតាំងអោហ្នឹងហើយតាំងអោហ្នឹងគឺភិកច្រើនគេយកទៅដាក់ក្នុងស៊ុបចា៎បាទប៉ុន្តែអត់តិចក្នុងបើយើងតាំងអោនេះខ្ញុំកាត់បន្តិចដោយសារតែយប់មិញហ្នឹងឆាតាំងអោអញ្ចឹងអូយកឆាបានហើយមិនដើមទូទូទេដើមធំអញ្ចឹងណចាប៉ុន្តែកម្មវិធីយើងថ្ងៃនេះគឺលើកយកអំពីដើមទូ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 តែជាគ្រឿងទេសសម្រាប់ដាក់លម្អម្ហូបឲ្យមានក្លិនឈ្ងុយឲ្យមានរូបភាពផ្លែស្អាតអីចឹងទៅចាហ្នឹងហើយវាខុសគ្នាអញ្ចឹងបាទឥឡូវយើងទៅទស្សនាទាំងអស់គ្នាមើលបាទតើតាំងអោហ្នឹងវាមានរូបរាងយ៉ាងខ្លះប្រភេទអ្វីខ្លះអូតាំងអោហ្នឹងវាមានអាតាំងអោសម្រាប់យើងដាក់ស៊ុបវាជាប្រភេទបន្លែហ្នឹងមួយទៅเนาะបាទយើងធ្វើជាបន្លែគាត់ហ្នឹងក៏ហៅមានអាតាំងអោហ្នឹងដែរបាទអញ្ចឹងយើងទៅជួបជាមួយនឹងអ្នកស្រីអាសៀលៀងតេងបាទដែលមានកញ្ញាសុកបាន TV ទៅសម្ភាសន៍ដល់ផ្ទាល់តែម្ដងអញ្ចឹងយើងទៅទស្សនាទាំងអស់គ្នាបាទជាសង្គ្រប់នឹងជំរាបសួរបងប្អូនប្រជាកសិករនិងបងប្អូនទស្សនិកជនទាំងអស់ជាទីគោរពនិងជាទីមេត្រីចាខណៈនេះដែរនឹងខ្ញុំកំពុងតែស្ថិតនៅក្នុងចំការតាំងអោរបស់អ្នកមីងតេងហើយចង់ដឹងថាអ្នកមីងក៏មានបច្ចេកទេសថ្មីក្នុងការដាំតាំងអោនេះក៏ដូចជាការថែទាំហើយអ្នកមីងជួបផលលំបាកអ្វីខ្លះនោះសូមទៅជួបជាមួយនឹងអ្នកមីងដូចតទៅបងអ៊ំទុកទៅស្រីខ្មៅយំតាមតាំងអោគឺជាប្រភេទបន្លែមួយប្រភេទដែលមានអត្ថប្រយោជន៍ចំពោះសុខភាពនិងជួយព្យាបាលជំងឺផ្សេងៗជាច្រើនទៀតហើយក៏អាចយកទៅធ្វើជាគ្រឿងផ្សំក្នុងម្ហូបអាហារបានតាមតម្រូវការផងដែរតាំងអោមានការប្រឈមខ្លាំងចំពោះអាកាសធាតុក្តៅខ្លាំងវាអាចធ្វើឲ្យកើតជំងឺឆ្កួតក្រហមគល់ស្លឹកជាដើមព្រោះថាតាំងអោត្រូវការអាកាសធាតុត្រជាក់ទើបធ្វើឲ្យដំណាំលូតលាស់បានល្អទន្ទឹមនឹងនេះអ្នកស្រីសៀលៀងតេងរស់នៅក្នុងភូមិវត្តកណ្ដាលឃុំទឹកវលស្រុកស្អាងខេត្តកណ្ដាលជាអ្នកដាំតាំងអោបានប្រាប់ឲ្យដឹងថាវាដាំអោយើងជួរដីវាប្រែវាអញ្ចឹងណាប្រែហាលវាចោលតិចទៅតាមយើងឆូតជារងលើកជារងហើយយើងគ្របបាតជីប្រែបាតអញ្ចឹងណានឹងប្រែបាតគ្របច្រើងឯមកតាមយើងបាតគ្របបូមទឹកណានេះរយៈពេលវា3យប់អីហ្នឹងវាអាចដុះណាទាំងអោនឹងគ្របឆាប់ដុះវាឆាប់នេះដែរឆាប់ដុះនឹងគ្របនឹងវាថាយូរអញ្ចឹងវាគ្របដុះនឹងវាយូរតិចទៅនេះឬដីដាំបានភាសាទី1ឯងសាទី2ដាំអត់បានវាចេះរូលតែដាំមិនស្រួលរូលខូចអស់រូលជើងខំខំឃើញទេអញ្ចឹងខំខំខូចអានេះវាពិបាកថែទាំដែរយើងកាលវាឈួតនេះអាចឹងនេះចេះចេះអញ្ចឹងខូចហ្នឹងហ្នឹងអាហ្នឹងវាឈួតហ្នឹងអត់យោឯងខូចហ្នឹងហើយវាពិបាកថែទាំហ្នឹងហើយវារូលស្លឹកខំវាស្លឹកខាងខំខំហ្នឹងហ្នឹងរូលពិបាកថែទាំវាណាតាមជួខូចអស់ហ្មងកាត់បានលំសាយខូចអស់ហើយពិបាកដែររត់ឆ្នាំបានយើងអាចបានអាចត្រូវដែរថាធាតុអាកាសមិនស្រួលខូចអស់ហ្នឹងបាក់ដាំបាក់ដាំជាងប្លែហ្នឹងហើយវាបាក់ដាំឲ្យម៉ួយវាតិចហ៎តកែគេអ្នកចាំតិចហ៎ឥឡូវនេះបានឡើងបាន2000ហើយមុនបាន1500ហ្នឹងណានេះអាកាសសាធាតុក្តៅវាឆេះឆេះសន្លឹកហ្នឹងហើយខ្លោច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 ខូចអស់ហ្មងរូលអស់ហ្មងហ្នឹងណា
ហូរលើបន្លែហ្នឹងដែរហ្នឹងដូចក្រាបន្លែយើងក្រាមកភ្លើងអញ្ចឹងហ្នឹងបាក់ធ្វើដែរទាំងអោយើងយ៉ាប់ធ្វើឥឡូវមេឃត្រជាក់វាអត់ត្រូវអីទេណានៅបានផលហើយវាមួយក្រៅអត់ទេតាមសាយហ្នឹងស្រួលខូចអស់ហើយហ្នឹងអានេះបាញ់ឆ្នាំតកៅដែរណាតកៅហូបកោងបាញ់ឆ្នាំតកៅឆ្នាំរលាកអីចឹងទៅណាការពារកម្ដៅអីហ្នឹងដល់ដាក់ឆ្នាំដែរទៅជួយឲ្យកុំឲ្យវាខូចបាទតាំងអោបាទទៅប្រញាំយប់មិញហើយតាំងអោហ្នឹងហើយដាក់សុបហើយស្ងោក៏បានអីក៏បានស្ងោក៏បានដែរមានប្រភេទគេសម្រាប់ឆាក៏បានដែរហើយតែជាក់ក្នុងតាំងអោហ្នឹងបាទហ្នឹងហើយយើងញ៉ាំតាំងអោជួយសុខភាពហើយវាមានរសជាតិវាប្លែកពីបន្លែដទៃទៀតម្យ៉ាងរៀងរីជាមានជាតិហឹរហឹរតិចហឹរហឹរប្រហែលប្រហែលឈ្ងុយឈ្ងុយហើយអ្នកមីងមិញគាត់បានជម្រាបថាប្របាដាំតិចបើសិនជាខែត្រជាក់អញ្ចឹងអត់អីទេតែប្រខែក្តៅប្របាអញ្ចឹងជាកសិកររបស់យើងអាចយកវិធីសាស្ត្រអ្នកមីងមិញបានប្រាប់ហើយថារបៀបធ្វើមិញមិញអ្នកចង់ចាដាំខ្លះអីខ្លះហើយតម្លៃក៏ថ្លៃក៏សមបាទបានក៏សមដែរសម្រាប់តាំងអោហ្នឹងបាទ